ជំរាបសួរអ្នកនរគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីវីដេអូនេះផងដែរគឺយើងនឹងទៅទស្សនាវីដេអូព្រឹងសម្បល់បន្តទៀតប៉ុន្តែសម្រាប់នៅក្នុងវីដេអូនេះអ្នកនរគ្នាគឺថាពោពេញទៅដោយវីដេអូព្រឹងសម្បល់ខ្ញាក់ខ្ញាក់ហ្មងនិយាយទៅបះរោមខ្ចាយសូម្បីតែខ្ញុំក៏ព្រឹងសម្បល់ដែរនិយាយទៅបើសិនជាអត់បានមើលវីដេអូនេះមានអារម្មណ៍ថាស្ដាយមែនទែនដោយសារអីគឺវាចេញមករន្ធត់ហ្មងប៉ុន្តែសម្រាប់អ្នកដែលអត់ខ្លាចទេប៉ុន្តែអ្នកដែលខ្លាចខ្ញុំអត់ស្វាគមន៍ឲ្យមើលវីដេអូនេះទេអញ្ចឹងណាកុំឲ្យខាតពេលវេលាយូរតោះយើងទៅទស្សនាវីដេអូទាំងអស់ហ្នឹងជាមួយខ្ញុំទាំងអស់គ្នាឥឡូវយើងទៅទស្សនាវីដេអូ Top 1បាទមានអារម្មណ៍ថាទ្វារហ្នឹងដូចគីងកោធ្លាក់មកភីងហ្មងអ្នកអស់គ្នាអត់ដឹងថាម៉េចទេជុំមិនអោអាប៉ុងហ្នឹងលោតពេញហ្នឹងអញ្ចឹងបាទម្ចាស់គាត់មកបានបើកភ្លើងបើកអីអញ្ចឹងណាអុយជុំមិនខ្ញុំមានអារម្មណ៍ថាដូចអាកណាត់ហ្នឹងនៅស្ទងស្ងមុខទ្វារហ្នឹងទៅពេលគាត់ដកចេញមកអត់មានអាកេនៅហ្នឹងទេអញ្ចឹងអាកណាត់ហ្នឹងវាហោះដល់របៀបណានេះឃើញអត់ចម្លែកមែនទែនបាទនារីម្នាក់គាត់បានយកដែរទៅដោះគោដាក់នៅក្នុងកែវមួយដើម្បីតេសថានៅហ្នឹងមានអីអត់អញ្ចឹងណាស្អប់តាហ្នឹងដួលអ្នកនរគ្នាវាមិនមែនដួលធម្មតាទេមានអារម្មណ៍ថាដូចមានអីតប់ឬធាក់អញ្ចឹងណាប៉ុន្តែបើយើងមើលជាក់ស្ដែងទៅគឺអត់មានមនុស្សឬក៏អត់មានអាគេនៅនឹងទេបាទគឺស្ដាយស្ដាយមែនទែនស្រស់ស្រស់ហ្មងបាទបងរស់ម្នាក់គាត់បានថតវីដេអូមួយនៅក្នុងបន្ទប់កូនស្រីរបស់គាត់ចឹងណាបន្ទាប់មកគាត់ក៏បានយកវីដេអូនឹងមកមើលហើយគាត់ក៏បាន screenshot សត្វតែគាត់ឃើញរូបភាពអ្វីមួយណាអ្នកនរគ្នាមានអារម្មណ៍ថាគេកំពុងតែអឺតក្បាលមកមើលគាត់ណាប៉ុន្តែបើយើងមើលទៅដូចមិនមែនមនុស្សទេអ្នកនរគ្នាពួកអីអឺតកហ្នឹងគឺបច្ច្រាស់ហើយក្បាលចុះមកក្រោមជើងឡើងលើហើយតែយើងអត់ឃើញជើងទេអញ្ចឹងណាយើងមិនដឹងថាពិតប្រាកដឬក៏កាត់តទេតែពេលខ្លះបើយើងគិតថាគេកាត់តរហូតក៏វាអត់ត្រូវដែរអញ្ចឹងណាយើងមើលតាមជាក់ស្ដែងជុំអ៊ុយជុំលេះហោះអញ្ចឹងបងហើយបាទគាត់បិទទ្វារឯអ្នកនរបិទវាំងណូនហើយបាទទៅបើកវិញទៅអីអ៊ុយមកផ្លេកលោសស្គូអ្នកនរជុំអ៊ុយមកអីជុំអាគាត់បិទអីទៅបើកវិញទៅអីចាំមើលយើងមើលម្ដងទៀតណានេះអ៊ុយនៅស្កប់នៅហ្នឹងឯនោះស្កប់នៅលើហ្នឹងជុំដូចមានអារម្មណ៍ថាដូចចង់ហែលហែលអញ្ចឹងតែអត់មានទឹកទេណាហែលលើបរិយាកាសបងប្អូនអ្នកនរមើលអ៊ុយមកផ្លេកសស្គូអ៊ុយមើលអ៊ុយព្រឹងសបល់ហ្មងអ្នកនរមើលមកអត់ហើយសំខាន់អត់មានបិទវាំងណូនរត់អីទៅអត់ទេអបអើយលេងសើចពេកហើយបាទបរោះពីរអ្នកក៏បានដើរនៅលើផ្លូវសោះតែមានអីម្យ៉ាងហោះចេញមកពីបរោះអាវសអ្នកនរមកប៉ះបរោះអាវខ្មៅហ្នឹងមានអំថាដូចសម៉ោសម៉ោលតែមើលទៅដូចអត់មានជើងទេមានអំថាដូចពាក់កណ្ដាលខ្លួនអញ្ចឹងហោះមកចេញមកពីបរោះអាវសហ្នឹងចាំមើលនេះប៊ូហ្វទៅដល់ទៅប៉ះបរោះអាវខ្មៅសំខាន់ពេលដែលប៉ះគាត់ហើយមានអារម្មណ៍ថាបរោះអាវខ្មៅហ្នឹងដូចផ្លាស់ប្ដូរអតចរិតបរោយខ្ញុំឃើញគេខមមិនពីយ៉ាងគេថាដែរដូចអីម្យ៉ាងចូលខ្លួនគាត់អញ្ចឹងណាខ្ញុំអត់ច្បាស់ដែរបាទយើងមកមើលដែរអានេះម្ដងវាមិនដឹងថាជាសัตว์ឬក៏ប្រភេទរុក្ខជាតិទេអ្នកនរគ្នាគឺវាចម្លែកខ្លាំងមែនទែនគឺគេរោនៅតាមរូងភ្នំរូងអីអញ្ចឹងណាគេបានចាប់វាមកខ្ញុំអត់ប្រកាសថាវាមានជីវិតអត់ទេបន្ទាប់មកគេយកវាមកចំអិនដើម្បីធ្វើជារបស់ញ៉ាំអីអញ្ចឹងណាប៉ុន្តែយើងមើលទៅមានភ្នែកមានដែរធ្មេញមានអីអញ្ចឹងណាអើយដូចមានដៃទេអ្នកនរគ្នាហើយគាត់ធ្វើដូចតំណងណាអញ្ចឹងណាបាទគាត់យកមកញ៉ាំអ្នកនរគ្នាបាទសូមអធិស្ឋានផងបើសិនជានិយាយទៅប៉ះពាល់ដល់ម្ហូបដែលគេញ៉ាំអីអញ្ចឹងណាប៉ុន្តែខ្ញុំអត់ដឹងមែនថាវាគឺជាអីអញ្ចឹងណាតែយើងមើលជាក់ស្ដែងទៅបើសម្រាប់ខ្ញុំខ្ញុំអត់ហ៊ានញ៉ាំទេអ្នកនរគ្នាបាទអ្នកនរគ្នាវីដេអូនៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនអ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយបាយបាយ